បបដែលបងប្អូនប្រឈមមុខក្នុងការបាត់បង់ពេលដែលបងប្អូនធ្វើរឿងដែលអត់មានវិជ្ជាជីវៈហើយមិនស្របច្បាប់រឿងទី1ហើយដែលបងប្អូនទាំងអស់គ្នាមិនសូវដឹងថានឹងមានតម្លៃខ្លាំងនោះគឺពេលវេលាបាទបាទខាតពេលហ្មងខាតពេលបាទខាតពេលមែនតើដូចខ្ញុំនិយាយហ្នឹងបើសិនជាបងប្អូនទៅដើរផ្លូវចាស់របស់ខ្ញុំគឺទៅគឺថាធ្វើរឿងខ្យល់សិនហើយណាអាច2ឆ្នាំអត់ទាន់បានចំណូលផងបាទអញ្ចឹងពេលវេលាដែលយើងយកទៅចំណាយធ្វើរឿងហ្នឹងតាមពិតយើងធ្វើអីផ្សេងវាអាចទាញយកជាចំណូលបានយើងអាចរីកចម្រើនបើយើងរៀនក៏យើងចប់ថ្នាក់អីមួយដែរណាយើងបានទៅធ្វើអីមួយផ្ដល់ជាចំណូលឲ្យយើងណាប៉ុន្តែបើសិនជាយើងយកទៅធ្វើអារឿងដែលអត់បានការហ្នឹងគឺយើងខាតពេលណាបាទពេលវេលាជាធនធានរបស់បងប្អូនមួយហើយទី2ហ្នឹងគឺពាក់ព័ន្ធជាមួយនឹងចំណូលនៅពេលដែលបងប្អូនដកពេលយកទៅធ្វើតការងារអត់ច្បាស់អាពេលដែលធ្លាប់តែរកចំណូលបានពីពេលវេលាហ្នឹងគឺបងប្អូនបាក់ចំណូលបាទប្រាក់ចំណូលចំណូលហ្នឹងខ្ញុំហៅថា potential income potential income ហ្នឹងបានថាចំណូលហ្នឹងវាអាចបងប្អូនរកបានណាប៉ុន្តែវាអាស្រ័យលើថាបងប្អូនធ្វើឬក៏អត់ហើយតិចច្រើនគឺអាស្រ័យលើប្រភេទការងារដែលបងប្អូនជ្រើសរើសធ្វើហើយមានជំនាញហើយបូករួមជាមួយនឹងទេពកោសលហើយអាចលាយជាមួយនឹងសំណាងល្អខ្លះបងប្អូនអាចរកចំណូលបានអញ្ចឹង potential income ហ្នឹងបងប្អូនយកពេលទៅអង្គុយនៅក្រុមឆាត់ផឹកកាហ្វេជាមួយនឹងបងបងដែលគាត់ធ្វើការងារអត់ច្បាស់យើងអត់ច្បាស់ដូចគ្នាអញ្ចឹងឱកាសដែលត្រូវរកលុយ potential income ហ្នឹងបងប្អូនបាត់បង់ណាបាទទី3ទី3គឺរឿងឧទាហរណ៍ថាបងប្អូនធ្វើទៅសម្រាប់បាទបាទធ្វើទៅសម្រាប់ប៉ុន្តែបងប្អូនបាត់បង់នោះគឺថាសម្រាប់តែយកលុយអត់បានបាទ collection សំខាន់បាទការងាររបស់យើងនេះដរាបណាសាច់មិនទាន់បានលុយសុទ្ធមិនទាន់ចូលកងទេបងប្អូនកុំទាន់សប្បាយចិត្តណា 99% នៅស្មើសូន្យនៅឡើយទេនៅពេលដែលយើងអត់មានជំនាញយើងអត់ដឹងថាត្រូវទុកគេយ៉ាងម៉េចកុំឲ្យគេកលៀសចេញពីយើងនោះណាហើយយើងគិតតែចេះតែសុបាយចិត្តណាបងប្អូនថាឥឡូវបានឌីលមួយត្រូវបានហើយ 30,000 ហ្នឹងគិតរកខ្ចីលុយគេចាយសិនខ្ចីមុនខ្ចីមុនចាយសិនណាក៏ប៉ុន្តែបងប្អូនហ្នឹងទេ 99% គឺនៅស្មើសូន្យដរាបណាលុយអត់ទាន់ចូលកងទេបងប្អូនកុំទាន់សុបាយចិត្តនៅមានរឿងជាច្រើនអាមកកណាត់ចន្លោះពី99ទៅ100ហ្នឹងរឿងប្រហែលជា100មុខផ្សេងទៀតដែលបងប្អូនត្រូវដោះស្រាយហើយឱកាសបើសិនជាបងប្អូនអត់មានជំនាញទេក៏ដោះស្រាយមិនចេញទេណាគឺបងប្អូនប្រឈមមុខក្នុងការបាត់បង់លុយហ្នឹងទៅទៀតធ្វើម៉េចមានជំនាញ Google ឯហ្នឹងធ្វើម៉េចមានជំនាញអូខេនិយាយទៅពាក់ព័ន្ធជាមួយនឹងលុយកាក់គឺពាក់ព័ន្ធជាមួយនឹងឯកសារលុយកាក់នឹងឯកសារគឺដើមទៅគ្នាអញ្ចឹងបានខ្ញុំចែកម្លែកកន្លងមកថាតួនាទីរបស់ភ្នាក់ងារបងប្អូនខ្ញុំគិតថាគ្រាន់តែធ្វើទីផ្សារហើយនាំភ្ញៀវទៅមើលហើយមើលហើយចប់ហ្នឹងទេយើងត្រូវធ្វើតាំងពីកុងត្រាណាត្រូវត្រាក់មើលកុងត្រាចងលក្ខខណ្ឌនៃការបងលុយណាជាលក្ខខណ្ឌមានច្រើនណាស់បងប្អូនមានច្រើនមែនទែនអញ្ចឹងមិនបងប្អូនជាបំផុតពីរត់ទៅសាលាទេបងមិនអញ្ចឹងទេបងប្អូនមិនអាចចេះអស់ទេនៅចំណុចទាំងអស់ហ្នឹងបាទបាទโอเคអញ្ចឹងពាក់ព័ន្ធជាមួយនឹងធនធានផ្សេងទៀតដែលបងប្អូនខាតបងនោះគឺលុយវិនិយោគដំបូងរបស់បងប្អូនហៅថា investment របស់បងប្អូន investment របស់បងប្អូនខ្ញុំចែកម្លែករឿងអ្នកនៅអាមេរិកបាទពេលខ្ញុំទៅចូលញ៉ាំទៅចូលអារៀនអា buffet ហ្នឹងបាទគេឡើងចែកម្លែកថា2ឆ្នាំដំបូងភ្នាក់ងារនៅអាមេរិកភាគច្រើនជាមធ្យមរកបាន 8,000 ក្នុងមួយឆ្នាំហើយគាត់ថាគាត់លក់បានច្រើនណាស់ខ្ញុំខំតែអូ2ឆ្នាំដំបូងណាលក់ដាច់ច្រើនណាស់គាត់ថាលក់ឡានណាបាទលក់ឡានលក់កុំព្យូទ័របាទលក់ទូរទស្សន៍ចុងក្រោយគឺលក់សាឡុងណាលក់ដាច់ច្រើនប៉ុន្តែលក់ដាច់អារបស់ក្នុងផ្ទះអា investment ដែលគាត់មាននឹងដើម្បីយកអាលុយនឹងមកទុកចំណូលការចំណាយរបស់គាត់ណាអញ្ចឹងបងប្អូនក៏នឹងជួបនឹងរឿងការចំណាយដែរបងប្អូនត្រូវចាក់សាំងណាបងប្អូនត្រូវបកថាជួលផ្ទះគេបងប្អូនត្រូវបង់ថ្លៃជួលផ្ទះបងប្អូនត្រូវញ៉ាំកាហ្វេណាបងប្អូនត្រូវរៀបចំឯកសារបងប្អូនត្រូវធ្វើអីជាច្រើនinvestment តូចតូចហ្នឹងក៏បងប្អូនបាត់បង់ដែរបើបងប្អូនមិនមានជំនាញបាទបាទអញ្ចឹងបានថាត្រូវរត់រកជំនាញអ្វីដែលធ្វើឲ្យបងប្អូនយកអាការគិតហ្នឹងទៅដល់ដូចថាសម្មាសម័យយូរទៅខឹងខ្លួនឯងណាអ្នកខ្លះគេញ៉ាំលក់មួយយប់មួយយប់ហ្នឹងគឺបាត់បង់ទំនុកចិត្តលើខ្លួនឯងខ្ញុំហៅថាអូខេ faith ណាឡែងមានជំនឿលើខ្លួនឯងហើយធ្វើ fail ធ្វើ fail ធ្វើ fail ណាហើយអាការជឿជាក់លើខ្លួនឯងហ្នឹងអាហ្នឹងក៏ជាធនធានរបស់បងប្អូនដែរណាមនុស្សដែលធ្វើការជួបបញ្ហាច្រើនយូរទៅគឺគាត់
បាត់ទំនុកចិត្តលើខ្លួនឯងហើយគាត់ចាប់ដើមសង្ស័យលើខ្លួនឯងនេះឯងគិតទៅធ្វើនឹងត្រូវមិនត្រូវណាណាសង្ស័យខ្លួនឯងគ្មានសមត្ថភាពហ្នឹងឯងណាធ្វើឲ្យខ្លួនឯងបាក់ទឹកចិត្តណាទៅជា depression បាទទៅជារវើរវាជួនកាលអ្នកខ្លះហ្នឹងគាត់ថាគិតចេញពីរបរហ្នឹងហើយសុំទៅនៅជំនបត្តិមួយរយៈសិនឯងណាបាទទៅមើលស្រែស្រូវស្រែចម្ការតាមពិតបងប្អូនមានវិធីដោះស្រាយតាបងប្អូនគ្រាន់តែបងប្អូនពេលដែលបងប្អូនជ្រើសដើរជំហានហ្នឹងពេលដល់ផ្លូវបំបែករវាងរត់មករកអ្នកជំនាញហើយនឹងជឿតាមក្រុមហ្នឹងបងប្អូនទៅតាមក្រុមសិនហ្នឹងណាតាមការអូសទាញគេនិយាយសិតបេសកកម្មវល់លៀនណាការងារសុទ្ធតែធំធំណាអាហ្នឹងបាទអាហ្នឹងគឺថាគេនិយាយមកគឺថាមកជំហានខ្ញុំនិយាយថាមកជំហានដល់ពេលខ្ញុំនិយាយពាក្យថាពាក្យ extreme ខ្ញុំនិយាយថាវាពេលខ្លះវាជ្រុលនិយមបាទនិយាយទៅជ្រុលនិយមហើយអាហ្នឹងខ្ញុំបានបកស្រាយកន្លងមកហើយថានៅពេលដែលអ្នកដែលគេចេះដឹងមានជំនាញទឹកប្រកបមុនពេលដែលគេហ៊ានហាមាត់ថាអ្វីមួយគេបារម្ភខ្លាចតែគេមិនអាច deliver អាហ្នឹងឲ្យយើងបានអញ្ចឹងនៅពេលដែលគេសួរថាលោកគ្រូប្រហែលខ្ញុំហ្នឹងមើលទៅជោគជ័យអត់ណាអ្នកដែលអ្នកដែលគេចេះគឺគិតថាវាអាស្រ័យលើដូចខ្ញុំនិយាយខ្ញុំនិយាយបែបបច្ចេកទេសអាស្រ័យលើប្អូនឯងធ្វើ prospecting អត់ណាបាទប៉ុន្តែបើសិនជាអ្នកដែលអត់មានជំនាញក្រុមនេះគឺថាអូឲ្យតានេះគឺថាជោគជ័យណាបាទអត់បានគិតនិយាយបច្ចេកទេសទេដឹងថាជោគជ័យប៉ុន្តែអត់ដឹងទៅផ្លូវណាណាអញ្ចឹងតើតើរកអ្នកបច្ចេកទេសគេបង្ហាត់បង្ហាញទៅអាហ្នឹងទៅធ្វើឲ្យយើងធ្វើត្រូវទៅយើងមានទំនុកចិត្តលើខ្លួនឯងបាទមួយទៀតគឺទី6ធនធានរបស់បងអូនមានហ្នឹងគឺទំនាក់ទំនងគេរកឃើញថា 80% នៃភាពជោគជ័យពឹងលើទំនាក់ទំនងប៉ុន្តែមនុស្សដែលគេរក្សាទំនាក់ទំនងមួយយើងតើគេឃើញយើងនឹងច្បាស់លាស់បាទធ្វើការមួយដងមួយហើយអាចទុកចិត្តបានណាអាហ្នឹងបានគេនៅរក្សាទំនាក់ទំនងមួយយើងបើសិនជាយើងធ្វើការទាំងបថុយបឋានអត់មានជំនាញណាធ្វើអីគេហៅកាប់ដាវលោតឆាត់ហ្នឹងបាទបានម្ដងណាបាទថានាំបងប្អូនស្គាល់គ្នាទៅទិញដីចំដីមួយដែលអត់ស្របច្បាប់សេតការខាត់បងលុយកាក់នឹងធ្លាក់ទៅលើគាត់គឺថាម្ដងនឹងគឺថាគេហៅខ្មែរយើងថាបិទសាប៊ូបាទខូចទំនាក់ទំនងអស់ហើយណាហើយទំនាក់ទំនងបងប្អូនត្រូវការវាណាស់ដោយសារអីវាមានឥទ្ធិពលទៅលើភាពជោគជ័យរបស់បងប្អូនដល់ 80% បើមិនបងប្អូនមានទំនាក់ទំនងល្អគេជួយបងប្អូនបានច្រើនណាស់មនុស្សជាច្រើនជួបឧបសគ្គណាប៉ុន្តែដោយសារទំនាក់ទំនងគេនិយាយតែមួយម៉ាត់គេជួយបានទាំងអស់ណាបាទទីឡោះថាបងប្អូនឈឺបងប្អូនមានអ្នកម្ដងល្អជាមួយនឹងដុកទ័រម្នាក់ណាគាត់និយាយតាមមួយម៉ាត់មកបងប្អូនធូរមិនទាន់បាច់លេបថ្នាំផងណាគាត់ថាអូអាហ្នឹងមិនអីទេទីហោក្មេងៗភាគច្រើនឈាមច្រមុះយើងនឹងភ័យអូឈាមច្រមុះទៅមិនទៅគាត់ថាក្តៅឲ្យគ្នាគេងក្នុងបន្ទប់ត្រជាក់ជាក់ណាប៉ុន្តែកុំឲ្យងើយមកឲ្យចិត្តទៅក៏ដោះស្រាយមកផ្លេតយើងនិយាយទៅធូរចិត្តអានេះដោយសារគេមានជំនាញណាចឹងថាទំនាក់ទំនងយើងប្រើបានល្អគឺជួយយើងជោគជ័យលឿនណាហើយពិតប្រាកដរហូតដល់ 80% បាទចំណែកទី7ដែលបងប្អូនខាតបងនឹងពាក្យបច្ចេកទេសគេហៅថា effort បាទខ្មែរយើងប្រហែលជាមិនទាន់ឲ្យតម្លៃឬក៏យកចិត្តទុកដាក់ទៅលើពាក្យ effort ហ្នឹងឯងប៉ុន្តែភាសាអង់គ្លេសពាក្យ effort ហ្នឹងគឺមានន័យណាមានន័យមែនតើនៅពេលដែលគេនិយាយដល់ពាក្យ effort បានន័យថាការខិតខំប្រឹងប្រែងអស់ពីចិត្តការខិតខំប្រឹងប្រែងអស់ពីចិត្តធ្វើអ្វីមួយក៏ជាធនធានរបស់យើងដែរណាខ្ញុំឧទាហរណ៍ថាមានមនុស្សម្នាក់បាទឧទាហរណ៍ថាយើងឡានយើងបាយកង់តាមផ្លូវហើយគាត់នឹងគាត់ខំជិះតាំងពី50គីឡូមកណាបាទគាត់មកដល់យើងរកជាងផ្សេងធ្វើហើយហើយណាគាត់អត់បានជួយអីទេតែអ្វីដែលយើងអរគុណដល់គាត់គឺការខិតខំប្រឹងប្រែងរបស់គាត់ effort របស់គាត់ដែលជាធនធានមួយគាត់ដាក់មកដើម្បីជួយយើងអាហ្នឹងយើងអរគុណជាងស្អីទៅទៀតណាបាទអញ្ចឹងអា effort ហ្នឹងគឺជាពាក្យមួយបានន័យថាបងប្អូនក៏មានធនធានហ្នឹងដែរប៉ុន្តែមិនដឹងថាប្រើឬអត់ណាខ្ញុំខ្លាចតែថាពេលដែលធ្វើការទៅអត់ច្បាស់យើងធ្វើលំលំបាទខ្ញុំຫາបងប្អូនខ្លួនអត់ប្រឹងទេអត់មានប្រឹងទេបាទដូច zombie ណាបងប្អូន zombie គឺថាដើរអញ្ចឹងទៅនៃតែអញ្ចឹងទៅណាហើយអាគិតក៏អត់គិតអីក៏អត់ធ្វើអីដែរណាអានោះខ្ញុំខ្លាចតែរឿងពេលបងប្អូនអត់ច្បាស់លាស់ទៅទៅធ្វើការងារដល់ទៅបាក់ទឹកចិត្តទៅដើរទៅដូច zombie ហ្នឹងអត់មាន effort តែលេងហើយសួរថាអត់មាន effort ពីណាគេមកជួយយើងបានអត់មានពីណាគេជួយយើងបានទេណាបងប្អូនពិភពលោកទាំងមូលអត់មានចំពាក់លុយបងប្អូនទេណាប្រទេសខ្មែរយើងនេះក៏អត់មានពីណាចំពាក់លុយយើងដែរអត់មាននិយាយទៅសំបីថាសម្ដេចណា
ក៏ក៏អត់មានត្រូវកថាបកិច្ចត្រូវធ្វើឲ្យយើងជោគជ័យដែរបងប្អូនទាំងអស់គ្នាត្រូវរកភាពជោគជ័យនឹងនៅខ្លួនឯងអត់អាចរំពឹងអត់អាចអត់ដាក់ការខិតខំប្រឹងប្រែងនឹងឲ្យគឺ